សាលាឯកជនទាំងអស់ឯកភាពគ្នាមិនដំឡើងថ្លៃសិក្សាសម្រាប់ឆ្នាំថ្មីនោះឡើយគ្រឹះស្ថានសិក្សាទាំងអស់បានឯកភាពគ្នាមិនដំឡើងថ្លៃសិក្សាសម្រាប់ឆ្នាំថ្មីឆ្នាំ2024-2025នោះឡើយហើយនឹងពិនិត្យលទ្ធភាពបន្ថែមទៀតនៅក្នុងការបញ្ចុះថ្លៃសិក្សាជូនដល់សិស្សនិស្សិតទៅតាមលទ្ធភាពរៀងៗខ្លួនតបតាមសំណើរបស់សម្តេចអធិបតីនាយករដ្ឋមន្ត្រីសមាគមគ្រឹះស្ថានឧត្តមសិក្សាកម្ពុជានិងសហព័ន្ធសេវាអប់រំនៅកម្ពុជាបានពិនិត្យលទ្ធភាពមិនដំឡើងថ្លៃសិក្សាសម្រាប់ឆ្នាំសិក្សាថ្មីក៏ដូចជាពិនិត្យលទ្ធភាពបញ្ចុះតម្លៃសិក្សាទៅតាមភាពជាក់ស្ដែងសម្រាប់សិស្សនិស្សិតដើម្បីសម្រាលបន្ទុកដល់ឪពុកម្ដាយអាណាព្យាបាលហើយក៏ដូចជាចូលរួមជាមួយនឹងរាជរដ្ឋាភិបាលដើម្បីលើកកម្ពស់គុណភាពវិស័យអប់រំនិងកសាងមូលដ្ឋានមនុស្សជាអាទិភាពដ៏សំខាន់និងចាំបាច់បំផុតដែលបានកំណត់ក្នុងគោលនយោបាយអាទិភាពរបស់រាជរដ្ឋាភិបាលសូមបញ្ជាក់ថាដើម្បីសម្រាលបន្ទុកដល់ឪពុកម្ដាយអាណាព្យាបាលនិងសិស្សនិស្សិតចំពោះការបង់ថ្លៃសិក្សានៅតាមគ្រឹះស្ថានសិក្សាសម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបានប្រគល់ភារកិច្ចជូនឯកឧត្តមហងជុនរ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំសមាគមគ្រឹះស្ថានឧត្តមសិក្សាកម្ពុជាដែលមានសមាជិក141និងសហព័ន្ធសេវាអប់រំនៃកម្ពុជាដែលមានសមាជិក120ពិនិត្យលទ្ធភាពមិនដំឡើងថ្លៃសិក្សាសម្រាប់ឆ្នាំថ្មីនេះក៏ដូចជាពិនិត្យលទ្ធភាពនៅក្នុងការបញ្ចុះថ្លៃសិក្សាទៅតាមភាពជាក់ស្ដែងសម្រាប់សិស្សនិងនិស្សិតទូទៅ